ទស្សនកិច្ចជីទីមេត្រីពពន់ជាមួយនឹងព័ត៌មានកីឡាជាតិមូវវិញទៀតកម្ពុជាក្រងរៀបចំវគ្គសិក្សាកម្រិតខ្ពស់ដើម្បីពង្រឹងសមត្ថភាពទៅដល់ឋានៈដឹកនាំសហព័ន្ធកីឡាជាតិនិងស្ថាប័នកីឡានានាគណៈកម្មាធិការជាតិអូឡ িম্প ិកកម្ពុជា (OCC) ក្រសាសការជាមួយអង្គការសមាគីអូឡ িম্প ិកដើម្បីរៀបចំវគ្គសិក្សាគ្រប់ក្រងកីឡាកម្រិតខ្ពស់ដើម្បីពង្រឹងសមត្ថភាពនិងចំណេះដឹងដល់ឋានៈដឹកនាំសហព័ន្ធកីឡាជាតិនិងឋានៈដឹកនាំស្ថាប័នកីឡានានាឈ្មោះទៅរកការដឹកនាំគ្រប់ក្រង និងអភិវឌ្ឍបានកាន់តើលោកប្រសាស្របតាមစ្តង់ដារចលនាអូឡ িম ពិកអន្តរជាតិនេះមកតាមការលើកឡើងរបស់លោកបណ្ឌិតថងខុនទេសរដ្ឋមន្ត្រីនិងប្រធានគណៈកម្មាធិការជាតិអូឡ িম ពិកកម្ពុជាថ្លែងក្នុងពិធីបិទវគ្គសិក្សាសមាគីអូឡ িম ពិកស្ដីពីរដ្ឋបាលកីឡានៅថ្ងៃទី15ខែកុម្ភៈឆ្នាំ2024ក្រោយដំណើរការសិក្សារយៈពេល4ថ្ងៃនៅទីស្នាក់ការអង្គការ NOC វគ្គនេះរៀបចំដោយ NOC ក្រោមជំនួយឧបត្ថម្ភរបស់អង្គការសមាគីអូឡ িম ពិក OS ដោយមានសិកាកម្មចូលរួមសរុប70នាក់លោកទេសរដ្ឋមន្ត្រីមានប្រសាសន៍ថាវារដ្ឋបាលកីឡានេះគឺជាវគ្គសិក្សាមូលដ្ឋានគ្រឹះដ៏មានសារៈសំខាន់សម្រាប់មន្ត្រីកីឡាដែលកំពុងបំរើការងារនៅតាមសហព័ន្ធកីឡាជាតិនិងអង្គភាពពាណិជ្ជកម្មនិងកីឡាក្នុងការពង្រឹងចំណេះដឹងពាណិជ្ជកម្មនិងមូលដ្ឋានគ្រឹះនៃចលនាអូឡ িম ពិកគោលការណ៍ចលនាសម្ព័ន្ធការដឹកនាំចលនាអូឡ িম ពិកនិងអភិបាលកិច្ចល្អការគ្រប់គ្រង នឹងអភិបាលកិច្ចល្អការគ្រប់គ្រងអង្គភាពនឹងទុនធានមនុស្សការអភិវឌ្ឍអត្តពលិកនិងគោលការណ៍ fair play ការរៀបចំព្រឹត្តិការកីឡាវិជ្ជាសាស្ត្រកីឡាអាហារូបត្ថម្ភនិងការលើកកម្ពស់គុណតម្លៃអូឡ িম ពិកនឹងកីឡាប៉ុន្តែដើម្បីឆ្លើយតបការអភិវឌ្ឍកីឡាកម្រិតខ្ពស់ស្របតាម standard នឹងការចង់បានរបស់គណៈកម្មាធិការអូឡ িম ពិកអន្តរជាតិគណៈកម្មាធិការជាតិអូឡ িম ពិកកម្ពុជាក្រុងរៀបចំវិក្សាសិក្សាគ្រប់គ្រងកីឡាកម្រិតខ្ពស់បន្តទៀតចាប់ពីឆ្នាំ2025តទៅ ដើម្បីផ្តល់ឱកាសដល់ថ្នាក់ដឹកនាំសហព័ន្ធកីឡាជាតិនិងថ្នាក់ដឹកនាំស្ថាប័នកីឡាបានពង្រឹងសមត្ថភាពនិងជំនេះដឹងរបស់ខ្លួនបានតាមទៀតក្នុងការគ្រប់គ្រងស្ថាប័នកីឡារបស់ខ្លួនប្រកបដោយប្រសិទ្ធភាពនិងស័ក្តិសមភាពស្របតាមគោលការណ៍ដឹកនាំរបស់ចលនាអូឡ림픽លោកបណ្ឌិតថងខុនបានបញ្យល់បន្តបន្ថែមថាវគ្គសិក្សាគ្រប់គ្រងកីឡាកម្រិតខ្ពស់នេះគឺជាវគ្គគ្រប់គ្រងកីឡាស៊ីជម្រើសដោយក្របដੰដប់លើ6ផ្នែករួមមានអង្គការអភិបាលកិច្ចការគ្រប់គ្រងយុទ្ធសាស្ត្រ ការគ្រប់គ្រងធនធានមនុស្សការគ្រប់គ្រងហេដ្ឋារចនាសម្ព័ន្ធទីផ្សារនិងការរៀបចំព្រឹត្តិការដោយតម្រូវឲ្យសិក្សាក្នុងថ្នាក់រៀនរយៈពេល15ថ្ងៃនិងស្វែងសិក្សារយៈពេល18ថ្ងៃ។តាមបើកពេលនេះលូត្រាតែមានការប្រឡងមន្ត្រីគ្រប់គ្រងវគ្គជំនាន់ខណៈកម្ពុជាបានបញ្ជូនមន្ត្រីទៅប្រឡងជាប់ដោយជោគជ័យគឺលោកប៊ុយសុភ័ណ្ឌលោកទេសរដ្ឋមន្ត្រីបន្តទៀតថាកាលាមិនមែនជារឿងងាយស្រួលដោយសាធារណៈមួយចំនួន ដោយសាធារណៈមួយចំនួនលើកឡើងថាក្រនតៃចេះលេងកីឡាគឺចប់នោះទេកីឡាគឺមានភៀបស្លោកស្មានចរានហើយដើម្បីរៀបចំព្រឹត្តិការកីឡាឬធ្វើការអភិវឌ្ឍកីឡាមួយឲ្យបានត្រឹមត្រូវតាមបណ្ឌិតានអន្តរជាតិសំខាន់គឺត្រូវមានមន្ត្រីកីឡាឬអ្នកចេះដឹងពីកីឡាច្បាស់លាស់ទៅប្រទេសនីមួយៗមានការអភិវឌ្ឍកីឡាបានត្រឹមត្រូវឆ្លើយតបទៅនឹងស្តង់ដារនៃការចង់បានរបស់ចលនាអូឡ িম ពិកអន្តរជាតិ ការអភិវឌ្ឍនេះត្រូវការការបដិបដាលច្បាស់មិនមែនបដិបដាលតែកីឡាករកីឡាករនេះនោះទេគួរនឹងថាវគ្គសាមគ្គីអូឡ িম ពិកស្ដីពីរដ្ឋបាលកីឡាឆ្នាំ2024 NOC គ្រោងរៀបចំ4វគ្គដោយផ្ដាំចែងពីនិធិនីប្រំពេញដែលបានរៀបចំចាប់ពីថ្ងៃទី12 15ខຸមភៈឆ្នាំ2024នេះមុនបន្តរៀបចំនៅខេត្តកំពង់ចាមខេត្តត្បូងឃ្មុំនិងខេត្តឧដុង្គមានជ័យនេះទៅខាងមុខចំពោះលទ្ធផលសិក្សា រដ្ឋបាលកីឡាដែលទើបបញ្ចប់នេះក្នុងចំណោមសិក្ខាកាម70នាក់គឺទទួលបាននិទេសល្អណាស់ចំនួន13នាក់និទេសល្អ28នាក់និងនិទេសមជ្ឈុំ29នាក់សម្រាប់វិញ្ញាបនបត្រដែលផ្ដល់ជូនសិក្ខាកាមក៏មានការទទួលស្គាល់ដោយគណៈកម្មាធិការជាតិអូឡ িম্প ិកអន្តរជាតិផងដែរ